ជំរាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តផ្លែកមួយរឿងទៀតហើយបងស្រីស្រស់ស្អាតម្នាក់បានប្រារព្ធពិធីជប់លៀងមេម៉ាយច្បាស់លាស់ធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងភ្នំពេញមហាជនមួយចំនួនយល់ជ្រាបច្បាស់ហើយថាជីវិតជាគូមិនងាយស្រួលដូចជាការគិតនោះទេយ៉ាងណាមិញការរស់នៅជាមួយគ្នាមិនសមប្រកបនោះចឹងមានតែចៃផ្លូវគ្នាទេស្រីមេម៉ាយម្នាក់ប៉ុន្តែមានរូបសម្បត្តិល្អស្រស់មិនចាញ់ក្រមុំម្នាក់បានធ្វើឲ្យមានការភ្ញាក់ផ្អើលពេញក្នុងបណ្ដាញសង្គម Facebook បន្ទាប់ពីនាងបានរៀបចំពិធីជប់លៀងមេម៉ាយច្បាស់លាស់ដែលពិធីពិតជាប្លែកមិនធ្លាប់មាននឹងឃើញពីមុនមកទេដោយឡែកពិធីជប់លៀងនេះទំនងការប្រកាសបើបេះដូងសារជាថ្មីនឹងប្រកាសប្រាប់ថារូបគាត់មិនមានជាប់ជំពាក់វាវិនជាមួយបរិះណាឡើយបេះដូងនៅទំនេរស្អាតនេះបើតាមករណី Facebook ឈ្មោះថាកញ្ញាអូនបានបង្ហោះរូបកម្មវិធីខាងលើប៉ុន្មានសន្លឹកជាមួយសារចាក់ដោតយ៉ាងដូចនេះថាដោះលែងបានក៏ដោះលែងទៅចប់បានក៏ចប់ទៅព្រោះរឿងខ្លះរឹតតែចង់អោបរឹតតែមានទុក្ខរឹតតែឈឺចាប់ក្រោយពីខាងកម្មវិធីខាងលើអ្នកប្រើបណ្ដាញសង្គម Facebook ជាច្រើនបានចាប់អារម្មណ៍ជាខ្លាំងដោយបានធ្វើការ comment សួរយ៉ាងប្រងព្រឹត្តចុះប្រិយមិត្តវិញយល់យ៉ាងណាដែរសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទព័ត៌មានបន្តកញ្ញាពេជ្រសូនីកាបង្ហោះសាររំលែកទុក្ខដល់គ្រួសារសពដែលជន់ល្មើសជាម្ដាយបង្ការរបស់ខ្លួននិងបានពោលពាក្យសូមទោសថាដោយដែលប្រិយមិត្តបានទទួលជ្រាបរួចមកហើយតាកតងនឹងព័ត៌មានហេតុកម្មដែលម្ដាយបង្ការរបស់កញ្ញាពេជ្រសូនីកាដែលមានឈ្មោះសិនស្រីនាងភេទស្រីអាយុ45ឆ្នាំបានសម្លាប់ស្ត្រីម្នាក់ឈ្មោះងិនសុកលីភេទស្រីអាយុ50ឆ្នាំដែលអ្នកទាំងពីរមានទំនាក់ទំនងស្រឡាញ់ស្រីដូចគ្នាបង្កឲ្យមានការផ្ទុះក៏ក្រៅពេញបណ្ដាញសង្គម Facebook ជុំវិញករណីខាងលើនេះត្រូវបានសមត្ថកិច្ចបាននាំជនសង្ស័យទៅធ្វើត្រាប់តាមនិងចាត់ចែងនីតិវិធីផ្ដន្ទាទោសទៅតាមច្បាប់ជាបន្តផងដែរចំពោះរឿងរ៉ាវដែលបានកើតឡើងនេះបានធ្វើឲ្យមានការប៉ះពាល់ដល់អារម្មណ៍ក៏ដូចជាផ្លូវចិត្តរបស់កញ្ញាពេជ្រសូនីកាជាខ្លាំងបន្ទាប់ពីមានមហាជនមួយចំនួនបានចូលខមមិនពាក្យពេចន៍មិនសមរម្យមួយចំនួននោះយ៉ាងណាមិញនៅមុននេះបន្តិចកញ្ញាពេជ្រសូនីកាបានបង្ហោះសារចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំដល់គ្រួសារសពនិងមានការរៀបរាប់ប្រាប់ពីអារម្មណ៍ក៏ដូចជាទុក្ខលំបាករបស់ខ្លួនក្នុងពេលនេះដោយមានខ្លឹមសារទាំងស្រុងដូចតទៅសាររំលែកទុក្ខដល់ក្រៀមក្រំពីនាងខ្ញុំជូនទៅដល់គ្រួសារជនរងគ្រោះនៃសពក្នុងនាមខ្ញុំជាកូនបង្ការរបស់ជនល្មើសនាងខ្ញុំសូមទោសរាល់ទង្វើទាំងឡាយដែលបានកើតឡើងវាពិតជាឈឺចាប់ខ្លាំងណាស់នៅការបាត់បង់មនុស្សជាទីស្រឡាញ់ក្នុងផ្ទះខ្ញុំពិតជាមានអារម្មណ៍សោកស្ដាយជាខ្លាំងចំពោះដំណឹងមួយនេះក្នុងពេលឥឡូវនេះខាងគ្រួសាររបស់នាងខ្ញុំក៏មានទុក្ខមិនតិចដែរម្ដាយរបស់នាងខ្ញុំលោកមានកំហុសឥឡូវនេះលោកក៏បានទទួលនៅកំហុស
ដែលលោកបានធ្វើទៅតាមផ្លូវច្បាប់ផងដែរពាក្យសុំទោសប៉ុន្មានម៉ាត់របស់ខ្ញុំវាមិនស្មើនឹងការឈឺចាប់ដែលបានបាត់បង់មនុស្សជាទីស្រឡាញ់របស់គ្រួសារសពឡើយប៉ុន្តែម្ដាយរបស់នាងខ្ញុំគាត់បានទទួលនៅទង្វើដែលគាត់បានធ្វើហើយខ្ញុំសូមការអហោសិកម្មពីគ្រួសារសពជំនួសម្ដាយរបស់ខ្ញុំផងចំណែកសង្គមតែស្គាល់ចំពោះការយឺតយ៉ាវរំលែកទុកមួយនេះខ្ញុំមិនដឹងថាត្រូវបកស្រាយបែបណាទេព្រោះថាកង្វល់របស់ខ្ញុំនៅពេលនេះក៏មិនចាញ់គ្រួសារសពប៉ុន្មានដែរទាំងសងខាងគឺសុទ្ធសឹងតែបាត់បង់មនុស្សដែលធ្លាប់ក្បែរខ្លួនដូចគ្នាក្នុងពេលឥឡូវនេះខ្ញុំនិយាយអ្វីក៏ខុសមិននិយាយអ្វីក៏ខុសខ្ញុំចង់អ្នកដែលបានវិនិច្ឆ័យមកលើរូបខ្ញុំគិតត្រង់ចំណុចនេះផងថាអ្នកមិនដឹងថាខ្ញុំកំពុងគិតអ្វីខ្ញុំក៏មិនដឹងថាអ្នកកំពុងគិតអ្វីដូចគ្នាគ្មានអ្នកណាអាចកំណត់បានថាថ្ងៃស្អែកនឹងមានអ្វីកើតឡើងនោះទេថ្ងៃនេះគឺស្អែកខ្ញុំយើងសុទ្ធតែគ្មានស្មានមិនត្រូវពិតណាស់វាពិបាកក្នុងការហាមឃាត់ហៅម្ដាយរបស់ខ្លួនថាជាជនល្មើសខ្ញុំក៏ឈឺចាប់មិនតិចដែរថ្ងៃនេះជាថ្ងៃទី2ដែលនាងខ្ញុំបានដាក់បាតឧទ្ទិសកុសលបុណ្យជូនដល់អ្នកដែលបានស្លាប់ជំនួសម្ដាយរបស់ខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានព័ត៌មានបន្តកូនខ្មែរអើយល្មមភ្ញាក់ខ្លួនហើយក៏មកជប៉ុនរៀនរមរបាំគោះត្រឡោករបស់ខ្មែរខណៈជំទង់ខ្មែរកំពុងវក់នឹងបត់បែកស្លុយខ្ញុំពិតជាមានក្តីរំភើបខ្លាំងណាស់នៅពេលដែលឃើញវប្បធម៌ខ្មែរត្រូវបានគេទទួលស្គាល់និងមានភាពល្បីល្បាញទូទាំងពិភពលោកហើយអ្វីដែលបានធ្វើឲ្យចាប់អារម្មណ៍នោះគឺមានវីដេអូមួយឃ្លីបបានបង្ហោះនៅលើបណ្ដាញសង្គមដោយសារតែមានក្មេងៗជប៉ុនជាច្រើនបាននាំគ្នាហាត់រៀនរាំរបាំគោះត្រឡោករបស់ខ្មែរបានយ៉ាងស្អាតមិនត្រឹមតែប៉ុណ្ណោះទេបើមើលទៅតាមទឹកមុខរបស់ពួកគេគឺគេព្យាយាមបង្ហាញប្រាប់ថាគេស្រឡាញ់វប្បធម៌របស់ខ្មែរណាស់ហើយគេមានអារម្មណ៍ថាគេមិនចង់ឲ្យវប្បធម៌មួយនេះត្រូវបាត់បង់ឬមួយក៏ត្រូវគេលួចយកទៅទេតែជាស្ដែងបើយើងក្រឡេកមើលមកកូនខ្មែរយើងដែលជាម្ចាស់ប្រទេសវិញតើពួកគាត់ភាកច្រើនដែលចាប់អារម្មណ៍មកលើវប្បធម៌របស់ខ្លួនទីភាកតិចខ្លាំងណាស់ដែលចាប់អារម្មណ៍ដែលខ្លាចបាត់បង់ភាកតិចរបស់ខ្មែរគឺពួកគេកំពុងតែស្រូបទាញវប្បធម៌របស់បរទេសមកដាក់ខ្លួននិងបំផ្លិចបំផ្លាញវប្បធម៌របស់ខ្លួនដែលមានតាំងពីយូរណាស់មកហើយអនិច្ចាកូនខ្មែរកុំចាំទាល់តែបាត់បង់ទើបយំស្ដាយក្រោយសូមអរគុណបងប្អូនទាំងអស់គ្នាព័ត៌មានសង្គមក្តៅក្តៅទីបំផុតវេកមុខជួនដៃដល់ដែលបានបាញ់សម្លាប់សងសាខ្លួនយ៉ាងគួរឲ្យសង្វេគហើយភ្នំពេញមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយកាលពីយប់មិញនេះ
នាថ្ងៃទី16ខែមករាឆ្នាំ2020មានហេតុការណ៍បង្កភាពភាពអើមួយបានកើតឡើងទាក់ទងនឹងករណីឃាតកម្មមួយបាលដោយនារីស្រស់ស្អាតវ័យក្មេងម្នាក់ត្រូវបានបរោះជាសង្សារបានបាញ់ជាច្រើនគ្រាប់ហើយនារីរងគ្រោះបានស្លាប់បាត់បង់ជីវិតនៅពេលបញ្ចូលជូនទៅដល់មន្ទីរពេទ្យហេតុការណ៍មួយនេះបានកើតឡើងស្ថិតនៅក្នុងបរិយរំចេកឧត្តមតាមបណ្ដោយផ្លូវលំ BT សង្កាត់កន្ទោកខណ្ឌកំពូលរាជធានីភ្នំពេញជាក់ស្ដែងយោងតាមរយៈប្រភពកន្លែងកើតហេតុដែលដកស្រង់ចេញពីអង្គភាពព្រះញៀវបានប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុគេបានឮសំឡេងស្រែកឆោឡោហើយគេបានឃើញបរោះដែលជាសង្សាររបស់នារីរងគ្រោះបាន3នារីរងគ្រោះដោយសកម្មភាពហូរឈាមស្រោចពេញខ្លួនមិនដឹងថាមានរឿងអ្វីនោះទេដោយឡែកភ្លាមៗនោះអ្នកចិត្តខាងបានជួយដឹកនារីរងគ្រោះខាងលើជាមួយសង្សារយកទៅមន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់ហើយអ្នកចិត្តខាងមិនដឹងថានារីខាងលើរងរបួសដោយសារមូលហេតុអ្វីនោះទេពេលជូនទៅដល់មន្ទីរពេទ្យត្រាប់តែឃើញរបួសត្រូវគ្រាប់កំភ្លើងជាច្រើនគ្រាប់តែជាអកុសលដោយសាររបួសធ្ងន់ធ្ងរពេកនារីរងគ្រោះបានស្លាប់បាត់បង់ជីវិតពេលបញ្ជូនទៅដល់មន្ទីរពេទ្យភ្លាមៗបរិសុទ្ធដែលជាសង្សារក៏បានរត់គេចខ្លួនបាត់ទាក់ទងចំពោះឃាតកម្មខាងលើនេះសមត្ថកិច្ចបានដាក់ការសង្ស័យជាជំហានដំបូងដែលឈានរហូតទៅដល់មានការបាញ់សម្លាប់នារីជាសង្សារទាំងយប់នេះអាចជាករណីភ្លើងស្នេហ៍ប្រច័ន្ទតួយ៉ាងនាព្រឹកថ្ងៃទី17ខែមករាឆ្នាំ2020ស្រាប់តែមានម្ចាស់ករណី Facebook មួយមានឈ្មោះពេញរ័ត្នដែលត្រូវជាមិត្តភក្តិជន់ដៃដល់ខាងលើបានបង្ហោះសារមួយឃ្លាថាដេតអើយក្រែងឯងប្រាប់គ្នាថាឯងជួបពាក្យឆ្នាំមុនគ្នាមិនបានទៅចូលរួមគ្នាថាចាំការឯងនាំចាំគ្នាទៅតែពេលនេះហេតុអ្វីបានជាឯងដាច់ចិត្តបាញ់សម្លាប់គូដណ្ដឹងដែលចិត្តនឹងคล้ายជាគ្រួសារតែមួយទៅហើយសូមចូលរួមរំលែកទុក្ខដល់គ្រួសារសពផងប្អូនស្រីជុនឌីណាយ៉ាងណាមិញប្អូនស្រីជួនរងគ្រោះក៏បានចូលទៅខមមិនក្នុងការបង្ហោះមួយនេះដែលនាងបានមានករណី Facebook ឈ្មោះនីនីបានបញ្ជាក់ប្រាប់ឲ្យដឹងទីថាខ្ញុំជាប្អូនស្រីបង្កើតរបស់ឌីណាបងដេតពិតជាបានបងស្រីរបស់ខ្ញុំមែននាងបន្តទីថាគេរកឃើញការពិតហើយគាត់ក៏បានសារភាពដែរតែសារភាពតាមរយៈទូរស័ព្ទនឹងពេលនេះមិនទាន់ដឹងថាគាត់នៅទីណានោះឡើយបន្ថែមពីលើនេះបងប្រុសនារីរងគ្រោះដែលមានករណី Facebook ឈ្មោះរាជនីតន្ត្រីសម័យក៏បានបង្ហោះរូបថតជន់ដៃដល់នឹងបានសរសេរថានេះជាមុខឃាតករដែលបាញ់សម្លាប់ប្អូនស្រីខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាព័ត៌មានបន្តអស់ខ្លាំងបាត់ហើយទីបំផុតរីជើងខ្លាំងដែលល្បីក៏ក្រើកពេញបណ្ដាញសង្គម Facebook និងចេញមុខសំទោសជាសាធារណៈហើយ
Facebook មហាជនជាច្រើនបានទទួលជ្រាបដឹងហើយថាទាក់ទងនឹងឃ្លីបវីដេអូមួយអំពីសកម្មភាពដែលនារីម្នាក់បានវាយតប់ទៅលើក្មេងស្រីប៉ុន្មានអ្នកខណៈពួកគេកំពុងធ្វើដំណើរទៅកាន់ស្រុកកំណើតរបស់ខ្លួននៅស្រុកមេសាងខេត្តព្រៃវែងដោយគ្រាន់តែក្រឡេកមើលមុខប៉ុណ្ណោះដែលនេះជាសកម្មភាពមួយមិនសមរម្យទាល់តែសោះក្នុងនាមជាកូនខ្មែរដូចគ្នានោះដោយឡែកក្រោយពីឃ្លីបវីដេអូវាយតប់គ្នានេះបានមានការផ្ទុះក៏ក្រៅពេញបណ្ដាញសង្គម Facebook រួចមកត្រាប់តែរសៀលថ្ងៃម្សិលមិញនេះសមត្ថកិច្ចក៏បានឃាត់ខ្លួននារីជើងខ្លាំងខាងលើហើយថែមទាំងបានវាយខ្នោះទៀតផងដែលធ្វើឲ្យមានការពេញចិត្តនឹងការកោតសរសើរពីមហាជនជាច្រើនចំពោះចំណាត់ការមួយនេះយ៉ាងណាមិញបើយោងតាមរយៈករណី Facebook Page សមាគមអតីតសិស្សវិទ្យាល័យមេសាំងដែលកាលពីព្រឹកមិញនេះបានមានការបញ្ជាក់ឲ្យដឹងថាថ្ងៃអង្គារទី4រួចខែបុស្សឆ្នាំកុលឯកសារ2563ត្រូវនៅថ្ងៃទី14ខែមករាឆ្នាំ2020ថ្ងៃស្អែកនេះក្នុងវេទិកាសាធារណៈនៅមុខអភិបាលស្រុកអធិការស្រុកប្រជាជនក្នុងស្រុកសមត្ថកិច្ចនឹងឲ្យនារីជើងខ្លាំងធ្វើការសុំទោសនៅកំហុសរបស់ខ្លួនជាសាធារណៈជាស្ដែងយុវតីរូបនេះមានឈ្មោះធីចន្ទរីភេទស្រីអាយុ16ឆ្នាំជាសិស្សរៀនថ្នាក់ទី10ឯនៅវិទ្យាល័យមេសាងនៅភូមិថ្មសឃុំជីហុចស្រុកមេសាងបានវាយនឹងដៃចំនួន2ដៃទៅលើជនរងគ្រោះឈ្មោះកាកាជាសិស្សរៀនថ្នាក់ទី10នៅវិទ្យាល័យអង្គរសចំពោះមូលហេតុដោយសារឌឺដងពាកសម្ដីនិងសម្លឹងមុខដាក់គ្នារហូតមកដល់ថ្ងៃទី13ខែមករាឆ្នាំ2020វិនាម៉ោង 1:30 នាទីរសៀលសមត្ថកិច្ចបានស្រាវជ្រាវឃាត់ខ្លួនបាននឹងហៅមកសាកសួរនិងបំពេញនីតិវិធីទៅអធិការដ្ឋាននគរបាលស្រុកមេសាងខេត្តព្រៃវែងថ្ងៃទី14ខែមករានឹងមានការរៀបចំវេទិកាសាធារណៈមួយនៅវិទ្យាល័យមេសាងដោយមានការអញ្ជើញចូលរួមពីអភិបាលស្រុកលោកអធិការស្រុកនិងលោកគ្រូអ្នកគ្រូព្រមទាំងសិស្សានុសិស្សនិងហើយតម្រូវឲ្យយុវតីខាងលើសុំទោសជាសាធារណៈនៅក្នុងវេទិកានេះតែម្ដងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីថ្មីជាច្រើនទៀតសូមអរគុណសូមជម្រាបលា